សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានកីឡាជាតិកីឡាករគុនខ្មែររឿងសុភ័ណ្ឌបានឈ្នះកីឡាករវងណយក្នុងការប្រកួតដណ្ដើមប្រាក់លានគុនខ្មែរកីឡាកររឿងសុភ័ណ្ឌបានក្លាយជាម្ចាស់ការប្រកួតម៉ារ៉ាតុងដណ្ដើមប្រាក់លានលើកទី3ដែលមានកម្ពុជានិងថៃបន្ទាប់ពីបានផ្ដួលកីឡាករវងណយក្នុងការប្រកួតម៉ារ៉ាតុងនៅសេវៀនកូជុលកាលពីថ្ងៃអាទិត្យទី12ខែសីហាឆ្នាំ2018មុនឡើងមកប៉ះគ្នានៅវគ្គប្រដាច់ព្រាត់កីឡាករវងណយបានផ្ដួលជើងខ្លាំងថៃហ្វៃប៉ាក្នុងទឹកទី1ខណៈដែលកីឡាកររឿងសុភ័ណ្ឌបានវាយឈ្នះពិន្ទុកីឡាករថៃកងមឿងឆាងហាក់មានការចាញ់ប្រដំប្រសងគ្នារវាងកីឡាករទាំងពីរប៉ុន្តែចុងក្រោយកីឡាករវងណយគេមិនអាចទប់នឹងទម្ងន់ដៃរបស់ម្ចាស់ខ្សែក្រវ៉ាត់មកពីប្រទេសបារាំងបានឡើយគឺកីឡាកររឿងសុភ័ណ្ឌសូមបញ្ជាក់ផងដែរថានេះជាលើកទី3ក្នុងឆ្នាំ2018ដែលកីឡាកររបស់កម្ពុជាបានឈ្នះក្នុងការប្រកួតប្រដាល់ម៉ារ៉ាតុងដណ្ដើមប្រាក់លានដែលកាលពីលើកទី1និងលើកទី2គឺបានទៅលើបងប្អូនត្រកូលឡៅមានឡៅចត្រានិងឡៅចន្ទ្រាសូមបញ្ជាក់ផងដែរថានេះគឺជាលើកទី3ក្នុងឆ្នាំ2018ដែលកីឡាករកម្ពុជាឈ្នះក្នុងការប្រកួតម៉ារ៉ាតុងដណ្ដើមប្រាក់លានហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sephome Technology